បាទសហរដ្ឋអាមេរិកបានសម្រេចបន្តផ្តល់ជំនួយតាមរយៈ USAID មកកាន់កម្ពុជាឡើងវិញបន្ទាប់ពីផ្អាកបន្ទាប់ពីការបោះឆ្នោតនៅកម្ពុជាឆ្នាំ2023ការសម្រេចបន្តឡើងវិញនេះត្រូវបានបញ្ជាក់ថាគ្មានការដោះដូរអ្វីទាំងអស់រវាងកម្ពុជានិងអាមេរិកនេះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកតាន់ហ្វ្រង់ស្វ័រថ្លែងក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2023នេះនៅប្រលានយន្តហោះអន្តរជាតិភ្នំពេញនិយាយពីការដោះដូរអត់សោះហើយនិយាយពីការពលរដ្ឋខ្មែរមិនជាលើកទី1ទេដែលកម្ពុជាត្រូវបន្តទទួលពលរដ្ឋខ្មែរដែលអាមេរិកពួកគាត់មិនមានសញ្ជាតិអាមេរិកដូច្នេះពេលគាត់ប្រព្រឹត្តអ្វីខុសអាមេរិកច្បាប់របស់អាមេរិកតម្រូវឲ្យគេបញ្ជូនមកប្រទេសកម្ពុជាវិញហើយមកទល់ពេលនេះកម្ពុជាតែងតែការពារពលរដ្ឋខ្មែរនៅបរទេសដូច្នេះកម្ពុជាមិនរីរែកសោះឡើយក្នុងការទទួលពលរដ្ឋខ្មែរពលរដ្ឋខ្មែរទាំងអស់នេះបាទនេះសំណួរទីបាទគួរឲ្យដឹងផងដែរថាក្នុងជំនួបរវាងនាយករដ្ឋមន្ត្រីកម្ពុជាសម្តេចធិបតីហ៊ុនម៉ាណែតជាមួយនឹងអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី Victoria Nolan ភាគីអាមេរិកបានសម្រេចបន្តផ្តល់ជំនួយតាមរយៈកម្មវិធីជំនួយសហរដ្ឋអាមេរិក USAID មកកាន់កម្ពុជាវិញដោយការសម្រេចបន្តនេះគឺធ្វើឡើងនៅក្នុងជំនួបរវាងនាយករដ្ឋមន្ត្រីកម្ពុជានិងលោកស្រី Victoria Nolan នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2023ខ្ញុំហ៊ុនសេរីវត្ត EAC កាមេរ៉ាភាសារាយការណ៍ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញ